បងគូខៀវច្រឡប់ហើយបាត់ដឹងណាអញបងគូខៀវត្រូវនឹងអីបានច្រឡប់បាទត្រូវហើយចៅក្រមដណ្ដើមកៅអីកក់ឡើងទៅយកខ្សែក្រវ៉ាត់ប្រាក់ពានរង្វាន់ជាមួយនឹងខ្សែក្រវ៉ាត់មាស10,000ដុល្លារប្រដាល់គុនខ្មែរគូខ្សែក្រវ៉ាត់វគ្គជម្រុះជុំទី1ទឹកទី1 Round 1បាទឯណារត់យើងនៅសល់បុណ្យសទ្ធានឹងពេញប្រទេសខ្មាំងទៀតបាទពួកសាមដាក្រោយក្រោយបាទថ្ងៃនេះវេនរបស់ឯណារត់បាទសាក្រោយវេនរបស់បុណ្យសទ្ធានឹងពេញប្រទេសខ្មាំងហើយនឹងប្រទេសខ្មាំងក្រោយគេខ្ញុំនៅតែចាំបានពាក្យរបស់ពេញប្រទេសខ្មាំងនៅក្នុងកម្មវិធីអតិរិទ្ធគុណផ្នែក ISI នេះគឺគាត់និយាយថាគាត់អត់ដែរស្គាល់លុយ10,000ទេបាទគាត់អរគុណ ISI ដែលបានដាក់លុយ10,000នេះឲ្យគាត់ឃើញឥឡូវហ្នឹងតែគាត់នឹងព្យាយាមយកលុយនឹងឲ្យបានបាទគាត់និយាយចឹងហ្មងឥឡូវនេះអេណារ៉តបាទកំពុងតែប្រកួតជាមួយនឹងកីឡាករភេទជំពុនភេទជំពុនក៏គេមកគេចង់ឡើងដែរប៉ុន្តែឡើងបានឬក៏មិនបានអាស្រ័យលើសមត្ថភាពជាក់ស្ដែងបាទធម្មតានេះការប្រកួតនេះបើគឺមានទៅមានមកឲ្យតែយើងផ្លេចខ្លួនតែបន្តិចគុណខ្មែរវាធ្វើឲ្យបើយើងបាត់បង់ឱកាសឡើងទៅយកប្រាក់រង្វាន់10,000ដុល្លារបានបាទបើគូមិត្តភាពចាត់ថាវាយទៅរៀងកញ្ជ្រោលបានណាតែគូខ្សែក្រវ៉ាត់រៀងប្រយ័ត្នប្រយែងដែរប្រយ័ត្នទាំងអស់គ្នាបាទគាត់ខៀវក៏ប្រយ័ត្នក៏ហោមក៏ប្រយ័ត្នដែរបាទបាទហើយអ្នកដែលប្រយ័ត្នខ្លាំងមែនទែននោះលោកអញ្ញាកដាលបើគាត់ត្រូវមើលគ្រប់វិនាទីទាំងអស់របស់កីឡាករដែលបំលាស់ទីតែប្រើអាវុធចេញទៅខ្លាចខុសលក្ខន្តិកៈណាមួយអញ្ចឹងទៅវាអាចធ្វើឲ្យផ្លាត់បានអាយ៉ាមកជើងឆ្វេងរៀងធ្ងន់សងស្នាមទៅវិញថយផុតបន្តិចញញឹមសាគមណាផេតជំពុនហើយលោកគ្រូអេវថងគ្រូបកើតរបស់អេណារ៉តគ្រូបកើតហ្មងយ៉ាអ្នកមកជើងស្នាមចន្ទុលរាមាហៅថាអញ្ចឹងក៏បានណាលោករិគីបានចន្ទុលរាមាបាទធាក់ម៉ាំងដួលព្រោះអានឹងគេហៅថាហនុមានទៅភ្នំវិញបាទចលោឆ្វេងដេញចូលតែអេឡង់ត្រៀមស្ដាំហើយបាឆោតតាត់តតបានបាគ្រាន់តែស្រាលបន្តិចមើលអេណារ៉តអាចខ្លាយជាកីឡាករគុណខ្មែរទី5ដែរឬអត់ដល់ឡើងទៅវគ្គ8អ្នកចុងក្រោយបាបន្ទាប់ពីលៀបរត់ថាគូនឡាំងកូនស៊ីនឡាំងដោយស្វ័យប្រវត្តិដោយសារតែនគរលួងធ្វើកលោតបានបាហើយអេលីចម្រើនបាផ្ដួលជាងខ្លាំងថៃគុំបាយ៉ាកតិតមុនសឡប់បាហើយនឹងបាទជើងខ្លាំងជាបន្តបន្ទាប់ដែលនឹងត្រូវប្រកួតបាទវ៉ាន់វឿនក៏បានឈ្នះថៃដោយបដូរថៃសន្លប់ដែរនៅសល់តាអេណារ៉តពេជ្រទេខ្មាំងហើយនឹងប៊ុនសុធាការប្រកួតនេះមួយនេះមួយគឺសុទ្ធតែផ្ដាច់ព្រាត់ហើយព្រោះថាចាញ់ធ្លាក់បាទបាទអត់មានឱកាសទី2ទេដាំបដៃថយផុតចាញ់ផ្ញើខោផ្ញើកងនៅគេហើយបាទអកៀកម្ដងលោកកញ្ញាក៏ដាល់ជារិតញេបាទលោកគ្រូអេពុថងនេះមើលអត់ដាក់ភ្នែកទេបាទចូលតិចតិចស្ដាំមកជើងអេណារ៉តឆ្វេងម្ដៃសងឆ្វេងទៅវិញទាត់ឆ្វេងមកជើងទៀតភេទជំពុនតែគេធ្លាប់លឺឈ្មោះអេណារ៉តខ្លះខ្លះដែរព្រោះអេណារ៉តធ្លាប់វាយនៅថៃដែរបាទគាត់ធ្លាប់ទៅវាយថៃធ្លាប់ទៅវាយនៅថៃពីរដងដែរបាទអញ្ចឹងបាទចប់ទឹកទី1បើបាទសូមអរគុណដល់ផលិតផលសង្កសី ISI Palm បាទ ISI Palm មានចែកចាយនៅទូទាំងប្រទេសបងប្អូនអាចរកជួបបាននៅតាមដេប៉ូលូដែរដេប៉ូចែកចាយសម្ភារៈសំណង់ដែលនៅជិតផ្ទះលោកអ្នកបាទមានអសរខ្មែរ ISI Palm នៅបាទសង្កសីជាសម្គាល់មានការធានាជូន10ឆ្នាំឯណោះបាទពីក្រុមហ៊ុន ISI Steel បាទបាទគុនច្រើនឥឡូវនេះយើងចូលដល់ការប្រកួតរបស់យើងនេះគូដណ្ដើមខ្សែក្រវ៉ាត់1 2របស់អេណារ៉តកូនសិស្សរបស់លោកគ្រូអេភូថងបន្តដំណើរមកទៀតហើយដើរចូលរបស់ណារ៉តកណ្ដាប់ដៃអូយអូយសងមកវិញលឿនលឿន1 2ទាត់ជើងមួយរបស់ណារ៉តសូមជម្រាបថាណារ៉តនេះកីឡាករសកលក្រៅទេប៉ុន្តែមានមហិច្ឆតាធំណាស់ជំពុន
កណ្ដាប់ដៃរបស់ណារ័ត្នជង្គង់របស់ឈុំផុនជង្គង់របស់ឈុំផុនចាប់កាត់មកជង្គង់របស់ឈុំផុនបាទបាទលោកអញ្ញាកណ្ដាលប្រាប់ថាប្រាប់ឈុំផុនមង្គលខៀវថាកុំអោយថែមនៅពេលដែលដៃគូរបស់យើងអស់លទ្ធភាពតស៊ូដៃដៃរឹងហើយរឹងដូចដៃថែប ISI មើលបាទមួយពីរសងឡាយជង្គង់របស់ណារ័ត្នកលនេះហើយកលនេះហើយអើយបាទលោកអញ្ញាកដាលចាប់ញែកចេញទៅហើយជើងមួយទាត់ជើងមួយទៀតរបស់ណារ័ត្នបាទទាត់ឡើងមកវិញប៉ុន្តែចំប្រដាប់ការពាររបស់ណារ័ត្នទៅហើយណារ័ត្នថាមិនអីទេបាទជុំភុនមង្គលខៀវកីឡាករថៃណារ័ត្នអេណារ័ត្នទាត់ជើងមួយរបស់ជុំភុនការកាប់ជើងបែបនេះបើសិនជាយើងមិនបាត់លើកដាក់ទេដៃមួយពីរជង្គង់របស់ណារ័ត្នជង្គង់របស់ជុំភុនដៃទីផ្សោ ISI ផាំជាផលិតផលរបស់ក្រុមហ៊ុន ISI Steel ហើយសូមជម្រាបផងដែរថាដៃទីផ្សោ ISI ផាំបាទដៃទីផ្សោ ISI ជាប់ធន់ជានិរន្តរ៍មួយពីររបស់ណរ័ត្នជង្គង់របស់ឈុំផុនជង្គង់មួយទៅមួយមកមុននឹងលោកអញ្ញាកដាលលោកគ្រូជារិទ្ធចាប់បំបែកណរ័ត្នដើរចូលជើងរបស់ឈុំផុនណរ័ត្នឌឺមួយមើលបាទណរ័ត្ននេះគេបកែខាងឌឺមិនបកែខាងឌឺទេវាយក៏បកែដែរចាប់កាច់មកហើយចាប់កាច់ពីរតង់អ្នកណាវាយជង្គង់បានមុនចាប់កាច់កាច់កាច់អូយបាទឈុំផុនចាប់កាច់ណារ័ត្នដួលទៅលើសំវៀនណារ័ត្ននៅតែដើរចូលឯសុំកុំលេងផងដែរដៃទីផ្សោ ISI ត្រូវបានវិវត្តបន្ថែមទៀតជាមួយនៅបច្ចេកវិទ្យាកាន់តែទំនើបគុណភាពកាន់តែខ្ពស់ជាងមុនផលិតតាមបទដ្ឋានប្រព័ន្ធគ្រប់គ្រងគុណភាពស្តង់ដារអន្តរជាតិ ISO 9001:2015ចប់ទឹកទី2លឺរិញទៀតបាទដាក់ព្រេងខ្យល់ហើយហិតទៀតអត់មានដាក់ម្ទេសទេណាបាទឈានចូលទឹក3អរគុណដល់ផលិតផលសង្កសី ISI Farm បាទ ISI Farm ផលិតឡើងដោយបច្ចេកវិទ្យាទំនើបរបស់ជប៉ុនអូស្ត្រាលីបាទឲ្យទឹកចេញក្រៅក៏សូមអរគុណទៅដល់ដៃទីផ្សារ ISI ត្រូវបានវិវត្តបន្ថែមទៀតជាមួយនឹងបច្ចេកវិទ្យាកាន់តែទំនើបគុណភាពកាន់តែខ្ពស់ជាងមុនផលិតតាមស្តង់ដារប្រព័ន្ធគ្រប់គ្រងគុណភាពស្តង់ដារអន្តរជាតិ ISO 9001:2015ដៃទីផ្សារ ISI មានស្រទាប់ក្រូមេសារធាតុសង្កសីក្រាស់ជាងមុនទ្វេដងធ្នេរផ្សារភ្ជាប់រឹងមាំជាងនិងមានស្រោបជាតិសង្កសីបន្ថែមអាចការពារច្រែបានកាន់តែយូរមុខកាត់ជ្រុងស្មើស្អាតងាយស្រួលពិនិត្យកម្រាស់មាននិមិត្តសញ្ញាសម្គាល់ដៃទីផ្សារ ISI នៅលើផលិតផលប្រវែងខ្នាតនៅថ្ងៃផលិតយ៉ាងត្រឹមត្រូវដៃទីផ្សារ ISI ជាប់ធន់ជានិរន្តរ៍ដៃទីផ្សារ ISI ជាផលិតផលរបស់ក្រុមហ៊ុន ISI Steel ព័ត៌មានបន្ថែមសូមទំនាក់ទំនងទៅកាន់លេខទូរស័ព្ទ023 88 00 98ឬក៏ឆាតទៅកាន់ Facebook ក្រុមហ៊ុន ISI Steel បាទហើយបាទជើងក្រោមឈុំផុនដៃរបស់ណរ័ត្នជង្គង់របស់ឈុំផុនលោកអញ្ញាកដាលចាប់ញែកចេញលោកគ្រូជារិទ្ធជើងរបស់ណរ័ត្នសាក់ឯស្មារបស់ណរ័ត្នក៏សាក់5ជួរដែរយន់សេរីសួស្ដីអើយអើយលោតលេងទេបាទលោតលេងទេអូយជើងរបស់ជំពុនជើងរបស់ណរ័ត្នបាទហនុមានឡើងបេះដូងអាចឡំហនុមានបេះស្លាដៃមួយពីររបស់ណរ័ត្នជង្គង់របស់ឈុំផុនជង្គង់របស់ឈុំផុនចូលហើយកែងកែង
កែងរបស់នរ័តអត់បានផលតែជើងរបស់ឈុំផុនអូយមួយពីរដៃអូដៃរបស់ឈុំផុនវាយទៀតមកនេះអាវាយកន្លែងហ្នឹងមាន2បាទអាវាយឲ្យបាក់ដៃឲ្យវាយហ្នឹងមាន2ជង្គង់ទៅមកអើមួយប្រាប់ដៃគូថាវាយទៀតមកយើងមិនឈឺទេអើមួយទៀតប្រាប់ថាកុំវាយកន្លែងហ្នឹងខ្ញុំឈឺអីយយមិនទេឈុំភុនណារត់នេះប្រុងយ៉ាងម៉េចចឹងមកទេចាក់កាច់មកអើយបាទញែកចេញពីគ្នាទេមើលទៅឈុំភុនដូចមានលោហិតហើយបាទអីយ៉ាកណ្ដាប់ដៃរបស់ឈុំភុនជើងរបស់ឈុំភុនកណ្ដាប់ដៃរបស់ណារត់ជង្គង់របស់ណារត់បាទបាញ់មិននេះត្រូវកណ្ដាប់ដៃសជ័យរបស់ឈុំភុននេះវងវែងអីយយបាទបាយថាអេណរត់នេះកំពូលឌឺណាវាយក៏វាយឌឺក៏ឌឺដែរបាទទាត់ផុតឲ្យប្រើកែងបកទាត់នេះហើយជង្គង់នេះហើយជង្គង់ហើយអីយយដៃទីផ្សោ ISI ជាប់ធុនជានិរន្តរ៍មួយទាត់មួយម៉ាត់មួយបោះជង្គង់ជង្គង់របស់ណរត់ជង្គង់របស់សុធំផុនចប់ទឹកទី3បាទចប់ទឹកទី3ហើយនេះទឹកចេញក្រៅបាទនេះទៅទឹកចេញក្រៅឥឡូវនេះក៏សូមអរគុណបាទសម្រាប់ទឹកទី4ហើយការប្រកួតជំរុញដណ្ដើមខ្សែក្រវ៉ាត់វគ្គទី1អរគុណដល់ដៃទីផ្សារ ISI ត្រូវបានវិវត្តបន្ថែមទៀតជាមួយនឹងបច្ចេកវិទ្យាកាន់តែទំនើបគុណភាពកាន់តែខ្ពស់ជាងមុនផលិតតាមបទដ្ឋានប្រព័ន្ធគ្រប់គ្រងគុណភាពស្តង់ដារអន្តរជាតិ ISO 9001:2015 ដៃទីផ្សារ ISI មានស្រទាប់ការពារមានស្រទាប់ក្រូមេសារធាតុសង្កសីក្រាស់ជាងគេទ្វេដងធ្នេរផ្សារជាប់រឹងមាំនិងមានស្រោមជាតិសង្កសីបន្ថែមការពារច្រេះបានកាន់តែយូរមកកាត់ជ្រុងស្មើស្អាតងាយពិនិត្យកម្រាស់នេះមាននិមិត្តសញ្ញាសម្គាល់ដៃទីផ្សារ ISI នៅលើផលិតផលប្រវែងខ្នាតនិងថ្ងៃផលិតយ៉ាងត្រឹមត្រូវដៃទីផ្សារ ISI ជាប់ធុនជានិរន្តរ៍ជើងរបស់សរវ័តណារវ័តមែនសរវ័តទេជង្គង់ទៅមកគេហៅថាជង្គង់បេះវាយមិនធុនទេជើងរបស់ណារវ័តកែងរបស់ជង្គង់របស់ណារវ័តនេះហើយចាប់កាច់មកហើយបាទណារត់ដើរចូលដៃទីផ្សារ ISI រឹងមាំជាប់ធុនជានិរន្តរ៍ជើងក្រោមរបស់ណារត់ហាក់ទល់ជន្ទល់រាមាជង្គង់ហោះរបស់ណារត់អីយ៉ាជុំភុនជើងរបស់ណារត់ជង្គង់របស់ណារត់ចាប់កាច់មកកែងរបស់ជុំភុនអ្នកណាទៅអ្នកណានៅជង្គង់មួយទៅមួយមកទៅហើយអូយអូយជង្គង់បាត់ទៅហើយមួយទៀតជង្គង់របស់ណារត់ជង្គង់របស់ណារត់ជង្គង់របស់ណារត់ជង្គង់របស់ឈុំភុនទឹកទី4នេះក៏ក្រៅហើយជើងរបស់ណរត់ជើងរបស់ឈុំភុននេះគ្នាចាប់កាច់ជង្គង់របស់អ្នកទាំងពីរឡើងព្រមគ្នាដៃទីផ្សោ ISI ផាំជាប់ធុនជីនីរ៉នមកឈរត្រឹងហើយបងប្អូនបើសិនជាចង់បានមួយជើងរបស់ណរត់ជង្គង់ជង្គង់ជង្គង់ណារត់បានបីជង្គង់មិននឹងលោកអាញាកណ្ដាលចាប់ញែកជើងរបស់ឈុំភុនជើងរបស់ណារត់
ចង្កឹះរបស់ណារ័តបានសល់30វិនាទីចុងទឹកទី4ចុងជើងរបស់ណារ័តចង្កឹះរបស់ជំពុន1ទៅ1មកចាប់កាច់បង្វិលចង្កឹះរបស់ជំពុនចង្កឹះចាប់កាច់មិនដួលទេបាទទាត់ក៏មិនដល់ទៀតទល់មួយហើយមិនដល់ទេចប់ទឹកទី4ហើយទឹកចេញក្រៅស៊ីខេនឲ្យបាទគាត់ឥឡូវនេះយើងចូលដល់ទឹកទី5ដែលជាទឹកដាច់ព្រាត់ហើយបងប្អូនទស្សនិកជនអាចរកជឿនៅផលិតផលសង្កសី ISI Farm បាននៅតាមដេប៉ូលក់ដែកឬដេប៉ូចែកចាយសម្ភារៈសំណង់នានាទូទាំងប្រទេសដែលបងប្អូនទស្សនិកជនអាចសម្គាល់បានថាសម្គាល់បានជាផលិតផលសង្កសី ISI Farm បានគឺមានអក្សរខ្មែរ ISI Farm នៅបាតសង្កសី ISI Farm ជាផលិតផលរបស់ក្រុមហ៊ុន ISI Steelទឹកទី5ហើយទឹកដៃព្រាត់អើយអើយចំកន្លែងណា5 6 7 8 9 10អើយអើយបាទឈឺស្មាខាងឆ្វេងបាទភេទសំភុនអេមកទៅចឹងវិញមកបាទសំណាប់បាទថាវិការឧបត្ថម្ភត្រូវផុតអីហ្នឹងបាទនេះរូបភាពយឺនបាញ់មិញឯងតបងភេទសំភុនតត់ឆ្វេងមកឲ្យក៏សងមកជើងអូចោលប្លោះក្លៀកឈឺដៃកន្លែងនឹងបណ្ដោយក្រោមក្លៀកបាទគាត់នៅឈឺដៃណឡើយខាងបែកក្លៀករបស់គាត់នេះបាទបើអញ្ចឹងយើងរកឃើញបាយកភិបមួយរូបទៀតហើយដែលឡើងទៅវគ្គ8អ្នកចុងក្រោយបាទយើងមានcompetition ឡើងដំបូងគេក្លាករថៃក្លាករថៃបន្ទាប់មកលៀបរដ្ឋាលៀបរដ្ឋាលៀបរដ្ឋាហើយវ៉ាន់វឿនគូនឡាំងកូស៊ីនបាទគូនឡាំងកូស៊ីនហើយវ៉ាន់វឿនវ៉ាន់វឿនវ៉ាន់វឿនហើយអេលីចម្រើនអេលីចម្រើនចុងក្រោយគេបង្គុលក្រហមក្លាករអេណារ៉តឈ្មោះបង្គុលខៀវដោយបង្គុលខៀវបោះបង់ការប្រកួតនៅក្នុងទឹកទី5